អេស្ប៉ាញឡើងវគ្គ16ក្រុមចុងក្រោយជាមួយនឹងជ័យជំនះលើអ៊ីតាលីអេស្ប៉ាញបានធានាកន្លែងរបស់ពួកគេក្នុងវគ្គ16ក្រុមចុងក្រោយនៃពានរង្វាន់យូរ៉ូ2024ជាមួយនឹងការលេងដ៏គួរឲ្យចាប់អារម្មណ៍ទល់នឹងក្រុមការពារជើងឯកអ៊ីតាលីនៅក្នុងទីក្រុង Gelsenkirchen ពួកគេបានបង្កើតឱកាសរាប់មិនអស់ហើយមានប្រៀបទាំងស្រុងក្នុងការប្រកួតប៉ុន្តែបានទទួលជ័យជំនះតាមរយៈការរកគ្រាប់បាល់ដ៏តានតឹងដែលជាការសិតបញ្ចូលទីខ្លួនឯងដោយកីឡាករ Ricardo Calafiori នៅតង់ទី2នាទីទី55នាទីដែលនេះសេសល់នៃការប្រកួតមិនមានការសិតតបតណាមួយពីក្រុមអ៊ីតាលីនោះឡើយខណៈដែលពួកគេមានសវត្ថភាពក្នុងចំណាត់ថ្នាក់លេខ2ដោយមាន3ពិន្ទុក្នុងពូល B ក្រោយលេងបាន2ប្រកួតអ៊ីតាលីនៅតែមានឱកាសឡើងទៅវគ្គបន្តដោយពួកគេត្រូវជួបជាមួយក្រូអាតនៅយប់ថ្ងៃច័ន្ទទី24ខែមិថុនាខណៈដែលអេស្ប៉ាញប៉ះអាល់បានីអង់គ្លេសខកខានឱកាសឡើងវគ្គ16ក្រុមចុងក្រោយក្រោយស្មើជាមួយដាណាម៉ាក្រុមជំនួយជាតិអង់គ្លេសបានខ្ជិះខ្ជីឱកាសក្នុងការធានាបានកៅអីរបស់ពួកគេដើម្បីឡើងទៅកាន់វគ្គជម្រុះឬវគ្គ16ក្រុមចុងក្រោយនៃពានរង្វាន់យូរ៉ូ2024ក្នុងនាមជាក្រុមនាំមុខក្នុងពូល C ខណៈដែលពួកគេទទួលបានត្រឹមលទ្ធផលស្មើ 1-1 ជាមួយដាណាម៉ាកក្នុងទីក្រុង Frankfurt នៅយប់ថ្ងៃព្រហស្បតិ៍ក្រុមរបស់លោក Gareth Southgate នឹងឈរនៅលើកំពូលតារាងនៃពូល C ជាមួយនឹងជ័យជំនះបន្ទាប់ពីការស្មើរវាងក្រុមជំនួយជាតិ Slovenia នឹងសេប៊ីដែលបានប្រកួតចប់មុនប៉ុន្តែនៅទីបំផុតទទួលបានតែ1ពិន្ទុប៉ុណ្ណោះខ្សែប្រយុទ្ធ Hurricane បានសិតបញ្ចូលទីក្នុងការប្រកួតដ៏សំខាន់ជាលើកទី4របស់គាត់ដើម្បីផ្ដល់ឲ្យក្រុមអង់គ្លេសនាំមុខនៅនាទីទី18យ៉ាងណាក៏ដោយដាណាម៉ាកក៏រកបានក្របបាតាមស្មើនៅពេលដែលកីឡាករ Morten Schulman បានសិតបាល់បញ្ចូលទីពីចម្ងាយ25ម៉ែត្រយ៉ាងអស្ចារ្យនៅនាទីទី34គួរឲ្យដឹងផងដែរថាប្រកួតចុងក្រោយក្នុងពូល C របស់តោកំណាច់អង់គ្លេសត្រូវជួប Slovenia នៅយប់ថ្ងៃទី25ខែមិថុនាហើយអឹមបាផេអាចត្រូវបានហាមប្រាមមិនឲ្យពាក់របាំងមុខបារាំងខ្សែប្រយុទ្ធ Kylian Mbappé ប្រហែលជាត្រូវស្វែងរករបាំងមុខថ្មីមួយប្រសិនបើគាត់ត្រូវបង្ហាញខ្លួនឲ្យក្រុមបារាំងទៅនឹងហូឡង់នៅក្នុងពានយូរ៉ូ2024កីឡាករចំណោទថ្មីរបស់ក្លឹប Real Madrid បានបាក់ច្រមុះរបស់គាត់នៅចុងម៉ោងនៃការប្រកួតរបស់បារាំងយកឈ្នះ 1-0 លើអូទ្រីកាលពីយប់ថ្ងៃច័ន្ទនៅយូរ៉ូការភ័យខ្លាចត្រូវបានកាត់បន្ថយថាគាត់នឹងខកខានការប្រកួតដែលនៅសល់ប៉ុន្តែគាត់នឹងត្រូវពាក់របាំងមុខការពារសម្រាប់ពេលបច្ចុប្បន្នទោះជាយ៉ាងណាក៏ដោយកីឡាករវ័យ25ឆ្នាំអាចមានបញ្ហាក្នុងការពាក់របាំងមុខពណ៌ខៀវសក្រហមដែលនេះជាមូលហេតុអតីតតារាឆ្នើមក្លឹប Paris Saint-Germain បានពាក់របាំងមុខ3ពណ៌ក្នុងការហ្វឹកហាត់សប្តាហ៍នេះមុនពេលជួបជាមួយហូឡង់នៅយប់ថ្ងៃសុក្រប៉ុន្តែយោងតាមមាត្រា42នៃបទបញ្ញត្តិឧបករណ៍របស់ UEFA ឧបករណ៍វិជ្ជាសាស្ត្រដែលពាក់នៅលើទីលានប្រកួតត្រូវតែមានពណ៌តែមួយហើយមិនត្រូវអនុញ្ញាតឲ្យក្រុមឬអ្នកផលិតត្រូវបានកំណត់អត្តសញ្ញាឡើយដូច្នេះគាត់នឹងមិនត្រូវបានអនុញ្ញាតឲ្យលេងដែលពាក់របាំងមុខនេះទេប៉ុន្តែអាចប្រសិនបើបារាំងឲ្យគាត់ជ្រើសរើសរបាំងមុខដែលមានពណ៌តែមួយរ៉ូណាល់ដូផ្ញើសារមួយទៅកាន់ព័រទុយហ្គាល់មុនការប្រកួតទល់នឹងទួគីនៅយូរ៉ូវរៈបរោះក្រុមជំនួយជាតិព័រទុយហ្គាល់ខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូបានអំពាវនាវឲ្យមានការរួបរួមនិងការបដិញ្ញាចិត្តក្នុងចំណោមមិត្តរួមក្រុមរបស់គាត់មុនពេលការប្រកួតពានរង្វាន់យូរ៉ូនាពេលខាងមុខរបស់ពួកគេជាមួយនឹងប្រទេសទួគីបន្ទាប់ពីបានយកឈ្នះលើសាធារណរដ្ឋឆែកក្នុងការប្រកួតបាក់ឆាពានយូរ៉ូ2024របស់ពួកគេក្រុមព័រទុយហ្គាល់របស់
រ៉ូណាល់ដូត្រូវប៉ះទួគីដែលបានយកឈ្នះហ្សាក់ស៊ី 3-1 ក្នុងការប្រកួតដ៏រីករាយមួយកាលពីយប់ថ្ងៃអង្គារឥឡូវនេះកីឡាករវ័យ39ឆ្នាំរូបនេះបានអំពាវនាវដល់មិត្តរួមក្រុមរបស់ខ្លួនឲ្យត្រៀមខ្លួនសម្រាប់ការប្រកួតទៅនឹងក្រុមទួគីនៅយប់ថ្ងៃសៅរ៍ទន្ទឹមនឹងការបង្ហោះរូបថតជាច្រើនសញ្ញារបស់រ៉ូណាល់ដូនិងមិត្តរួមក្រុមដែលហាក់ដូចជាមានស្មារតីខ្ពស់ក្នុងការវឹកហាត់របស់ប៉ូទុយហ្គាល់តារាក្លឹបអាណាសើបានសរសេរនៅលើ Instagram ថារួមរួមការផ្ដោតអារម្មណ៍និងការបដិញ្ញាចិត្តគួរឲ្យដឹងថាប៉ូទុយហ្គាល់និងទួគីឈានទៅរកការប្រកួតនេះបន្ទាប់ពីការទទួលជ័យជំនះដូចគ្នាហើយជាមួយនឹងជ័យជំនះសម្រាប់ក្រុមណាមួយក្នុងការប្រកួតនេះនឹងធានាឲ្យពួកគេទទួលបានកៅអីក្នុងវគ្គ16ក្រុមចុងក្រោយនៃយូរ៉ូLeicester City តែងតាំង Steel Cooper ជាអ្នកចាត់ការថ្មីក្រុម Leicester City បានតែងតាំងអតីតអ្នកចាត់ការក្រុម Nottingham Forest លោក Steel Cooper ជាអ្នកចាត់ការថ្មីរបស់ពួកគេក្នុងកិច្ចសន្យារយៈពេល3ឆ្នាំ Cooper វ័យ44ឆ្នាំបានឈប់ធ្វើការចាប់តាំងពីចាក់ចេញពី Forest ក្នុងខែធ្នូឆ្នាំ2023ក្រុមកញ្ជ្រោងខៀវបានស្វែងរកអ្នកចាត់ការថ្មីម្នាក់ចាប់តាំងពីលោក Enzo Maresca ចាក់ចេញទៅក្លឹប Chelsea នៅដើមខែមិថុនាបន្ទាប់ពីដឹកនាំក្រុមមួយនេះត្រឡប់មកកាន់ក្របខ័ណ្ឌ Premier League វិញសម្រាប់រដូវកាលថ្មីពួកគេបានដាក់គោលដៅលើ Cooper នៅអតីតគ្រូបង្វឹកក្លឹបChelsea លោក Graham Potter ទោះជាយ៉ាងណាក៏ដោយក្លឹបមិនអាចស្វែងរកកិច្ចព្រមព្រៀងជាមួយ Potter បានទេ Cooper បាននិយាយថាខ្ញុំពិតជារំភើបនិងមានមោទនភាពដែលត្រូវបានតែងតាំងជាអ្នកចាត់ការក្រុមរបស់ Leicester City នេះគឺជាក្លឹបដ៏អស្ចារ្យមួយដែលមានប្រវត្តិដ៏សម្បូរបែបនិងអ្នកគាំទ្រដ៏ពេញចិត្តខ្ញុំពិតជារំភើបក្នុងការធ្វើការជាមួយក្រុមដែលមានទេពកោសល្យបែបនេះហើយខ្ញុំទន្ទឹងរង់ចាំការប្រកួតប្រជែងក្នុងការសម្រេចបាននូវមហិច្ឆតារួមគ្នារបស់យើងនៅក្នុងក្របខ័ណ្ឌ Premier League Manchester United សម្លឹងមើល Alvarez ខ្សែបម្រើ West Ham ដើម្បីជំនួស Casemiro ក្លឹប Manchester United កំពុងសម្លឹងរកមើលការចោះតលេខាលើខ្សែបម្រើថ្មីម្នាក់ដើម្បីបំពេញចន្លោះប្រហោងដែលនៅសេសសល់ដោយការចាក់ចេញរបស់កីឡាករ Casemiro ហើយពួកគេមានឈ្មោះជាក់លាក់មួយនៅក្នុងចិត្តបន្ទាប់ពីរដូវកាលដ៏ខកចិត្តនៅក្នុងខ្សែបម្រើរបស់លោក Erik ten Hag វារៈបរោះ Brazil Casemiro គ្រងនឹងចាក់ចេញពីកីឡដ្ឋាន Old Trafford រដូវក្តៅនេះហើយ United បានចាប់ផ្ដើមស្វែងរកអ្នកជំនួសកីឡាករវ័យ32ឆ្នាំយោងតាមលោក Fabrizio Romanoដោបេសាច់ក្រហមបានកំណត់គោលដៅរបស់ពួកគេលើតារាក្លឹប West Ham កីឡាករ Edson Alvarez ការផ្លាស់ប្ដូរមួយសម្រាប់កីឡាករ Mexico ត្រូវបានគេមើលឃើញថាជាលទ្ធភាពមួយខណៈដែល Ten Hag ចូលចិត្តខ្សែបម្រើការពារដែលគាត់ធ្លាប់ធ្វើការជាមួយនៅក្លឹបអាហ្សាក់កំឡុងរយៈពេលនៅក្របខ័ណ្ឌ Eredivisie របស់ Holland កីឡាករវ័យ26ឆ្នាំរូបនេះត្រូវបានផ្សារភ្ជាប់ជាញឹកញាប់ជាមួយ UnitedAlvarez បានចុះតលេខាលើកិច្ចសន្យាតម្លៃ35លានផោនឬ 44.4 លានដុល្លារដើម្បីចូលរួមជាមួយក្រុមយងយោធំកាលពីរដូវក្តៅមុនហើយគាត់បានបង្ហាញការចាប់អារម្មណ៍ក្នុងការជំនួសតំណែងរបស់កីឡាករ Declan Rice អតីតតារាឆ្នើមអាសនលរូបនេះបញ្ជាក់ថា Chelsea ធ្វើការចុះតលេខាមិនគួរឲ្យជឿមួយលើតារាតម្លៃ51លានលោក Julio Baptista អតីតតារាក្លឹប Arsenal បានអបអរសាទរក្លឹប Chelsea ចំពោះការចុះតលេខាលើកីឡាករ Estevao Willian
ក្មេងជំទង់លោកនេះបានទទួលការពិនិត្យសុខភាពនៅដើមសប្តាហ៍នេះហើយឥឡូវនេះកំពុងស្ថិតនៅក្នុងដំណាក់កាលនៃការបញ្ជាក់ថាជាកីឡាកររបស់ Chelsea ក្នុងកិច្ចព្រមព្រៀងដំបូងដែលមានតម្លៃ 29.5 លានផោនដោយមានរហស្សនាមថា Messi តូចខ្សែប្រយុទ្ធក្លឹប Palmeiras នឹងក្លាយជាការផ្ទេរថ្លៃបំផុតដែលពាក់ព័ន្ធនឹងក្មេងជំទង់តំបន់អាមេរិកខាងត្បូងក្នុងប្រវត្តិសាស្ត្រប្រសិនបើ Chelsea នៅទីបំផុតត្រូវបង់ថ្លៃពេញ51លានផោនការចុះលេខាសម្រាប់កីឡាករ Entry Santo David Washington Angelo និង Kentry Paes ត្រូវបានធានារួចហើយប៉ុន្តែ Baptista ជឿជាក់ថា William នឹងក្លាយទៅជាក្រពេចនៅក្នុងការគ្រងពានរង្វាន់គាត់បានប្រាប់ Oddspedia ថា Estevao William គឺជាទេពកោសលមិនគួរឲ្យជឿមួយដែលចេញពីប្រទេសប្រេស៊ីលប៉ុន្តែខ្ញុំមិនចូលចិត្តគាត់ត្រូវបានគេប្រៀបធៀបទៅនឹងកីឡាករដូចជា Lionel Messi នោះទេទេពកោសលចេញពីប្រទេសប្រេស៊ីលគឺមិនគួរឲ្យជឿប៉ុន្តែការរំពឹងទុកអាចថ្លឹងថ្លែងលើពួកគេបន្តិចប៉ុន្តែគាត់អាចខ្លាយជាកីឡាករមិនគួរឲ្យជឿម្នាក់និងជាកីឡាក៏ចតលេខាដ៏អស្ចារ្យសម្រាប់ Chelsea Atletico កំណត់តម្លៃ15លានអឺរ៉ូសម្រាប់ Morata ចាំពេលមានការចាប់អារម្មណ៍ខ្លាំងពី Juventus ក្លឹប Atletico Madrid ត្រូវបានគេព្យាករថានឹងចំណាយច្រើននៅក្នុងរដូវក្តៅនេះដែលមានកិច្ចព្រមព្រៀងសម្រាប់កីឡាករ Robin Lenormand David Henko Mikel Merino និង Adam De Beek សុទ្ធតែត្រូវបានគេកោតសរសើរសម្រាប់គោលដៅទាំងអស់របស់ពួកគេដែលត្រូវចតលេខាពួកគេនឹងត្រូវប្រមូលថវិកាដោយជាមិនរួចហើយកីឡាករម្នាក់ដែលអាចអនុញ្ញាតឲ្យពួកគេធ្វើនោះគឺ Alvaro Morata Morata មានការបង្ហាញសមត្ថភាពដ៏គួរឲ្យចាប់អារម្មណ៍មួយកាលពីរដូវកាលមុនហើយទោះបីជាខ្សត់ក្របបាល់នៅឆ្នាំ2024ក៏ក៏គាត់នៅតែបញ្ចប់រដូវកាលនេះជាមួយនឹង21គ្រាប់នៅក្របការប្រកួតទាំងអស់ទោះជាយ៉ាងណាក៏ដោយគាត់អាចត្រូវបានលក់នៅរដូវក្តៅនេះហើយអតីតក្លឹបជូវិនទូសត្រូវបានគេនិយាយថាកំពុងបង្ហាញចំណាប់អារម្មណ៍យ៉ាងខ្លាំងមូរ៉ាតាបាក់ចំហក្នុងការចាក់ចែងទោះបីជាគាត់នឹងធ្វើការសម្រេចចិត្តច្បាស់លាស់អំពីអនាគតរបស់គាត់បន្ទាប់ពីពានយូរ៉ូ2024ក្នុងពេលជាមួយគ្នានេះអាតឡេទីកូបានកំណត់តម្លៃស្នើសុំ15លានអឺរ៉ូដោយដែលបានរីកាដោយរ៉េលេវ៉ូទោះជាយ៉ាងណាក៏ដោយលោក Diego Simeone ត្រូវបានគេរីកាថាចង់ឲ្យ Morata បន្តស្នាក់នៅ Chelsea ដេញថ្លៃខ្សែការពារ Ansel Mino របស់ Boca ក្លឹប Chelsea ត្រូវបានគេរីកាថាបានដាក់សំណើដេញថ្លៃសម្រាប់ខ្សែការពារក្លឹប Boca Junior កីឡាករ Aaron Ansel Mino កណ្ណាដែលលោក Enzo Maresca ចង់រៀបចំប្រព័ន្ធការពារឡើងវិញក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយនេះពាក្យចចាមអារ៉ាមនៅក្នុងប្រទេសអាហ្សង់ទីនបាននិយាយថា Boca Junior បានទទួលការផ្តល់ជូនពី Chelsea សម្រាប់អត្ថប្រយោជន៍របស់ Ansel Mino ដែលការដេញថ្លៃនេះត្រូវបានគេរីកាថាមានតម្លៃ17ដុល្លារឬ 13.4 លានផោននេះបញ្ជាក់តាមអ្នកកាសែតអាសង់ទីនយូរៀលឡាក់បន្ទាប់ពីការចាក់ចែងរបស់កីឡាករ Thiago Silva និងការខកចិត្តរបស់ក្រុមតាខៀវក្នុងរដូវកាល 2023-2024 Maresca មានបំណងរៀបចំក្រុមឡើងវិញសម្រាប់ការចាប់ផ្ដើមដ៏ល្អប្រសើរសម្រាប់រដូវកាល 2024-2025 កីឡាករវ័យ19ឆ្នាំបានបង្ហាញខ្លួនជាលើកដំបូងក្នុងក្រុមជុតធំកាលពីមួយឆ្នាំមុនដែលបានឆ្លងកាត់ពីសាលាថ្នាក់របស់ Boca Ansel Mino បានបង្ហាញខ្លួនតែ10លើកប៉ុណ្ណោះសម្រាប់ Boca ក្នុងអាជីពរបស់គាត់មកទល់ពេលនេះដោយសារតែរបួសសរសៃពួរដែលគាត់ទទួលបានចាប់តាំងពីការបង្ហាញខ្លួនលើកដំបូងរបស់គាត់សុននិយាយបែបនេះក្រោយទទួលបានមតិរើសអើងជាតិសាសន៍ពីមិត្តរួមក្រុម Ben Tanker
កីឡាករស៊ុនហឹងមីនបាននិយាយថាគាត់បានទទួលយកការសំទោសពីកីឡាកររ៉ូទ្រីហ្គោបេនថិនខើបន្ទាប់ពីគាត់ស្ថិតនៅលើការទទួលបាននៃការរើអាងជាសាសពីមិត្តរួមក្រុមថាតនហាំហោតស្ពើរបស់គាត់រំលឹកឲ្យដឹងថានៅក្នុងកម្មវិធីទូរទស្សន៍ Canal 10 So Por La Camiseta បេនថិនខើត្រូវបានសួរដោយពិធីកររ៉ាហ្វាកូតេឡូសម្រាប់អាកីឡាកររបស់ស្ពើកីឡាករអន្តរជាតិអ៊ូរ៉ូហ្គាយបានឆ្លើយតបថា Sony វាអាចជាបងប្អូនជីដូនមួយរបស់ Sony ផងដែរព្រោះពួកគេទាំងអស់មើលទៅដូចគ្នាបន្ទាប់ពីមានការរិះគន់ចំពោះវីដេអូឃ្លីបនេះយ៉ាងខ្លាំង Ben Tinker ដែលបានរួមបន្ទប់ផលិតសម្លៀកបំពាក់ជាមួយសុនកីឡាករអន្តរជាតិកូរ៉េត្បូងរយៈពេល3ឆ្នាំនៅភាគខាងជើងទីក្រុងឡុងបានប្រើប្រាស់គណនី Instagram ដើម្បីធ្វើការសំទោសចំពោះការអត្ថាធិប្បាយរបស់គាត់នៅក្នុងការបង្ហោះដែលត្រូវបានចែករំលែកទៅកាន់គណនីបណ្ដាញសង្គមរបស់ Tottenham នៅថ្ងៃប្រហោះសុនប្រធានក្រុម Spurs បាននិយាយថាខ្ញុំបាននិយាយជាមួយ Lolo Ben Tinkerគាត់បានធ្វើខុសគាត់ដឹងពីរឿងនេះហើយបានសំទោសឡូឡូនឹងមិនមានន័យថាតែងតែនិយាយអ្វីដែលប្រមាថដោយចេតនានោះទេយើងជាបងប្អូននឹងគ្នាហើយមិនមានអ្វីប្រែប្រួលតទៅសោះយើងបានឆ្លងផុតបញ្ហានេះហើយយើងរួបរមគ្នាហើយយើងនឹងត្រឡប់មកជាមួយគ្នាវិញនៅមុនបរដូវកាលដើម្បីប្រយុទ្ធដើម្បីក្លឹបរបស់យើងដូចគ្នាប៊ុនលីដែលគ្មានអ្នកចាត់ការនិយាយទៅកាន់វ៉ានីស្តេរ៉យក្លឹបប៊ុនលីបាននិយាយជាមួយអតីតខ្សែប្រយុទ្ធក្រុម Manchester United លោករូតវ៉ានីស្តេរ៉យគណៈដែលពួកគេសម្លឹងមើលការបំពេញតួនាទីអ្នកចាត់ការទូទៅរបស់ពួកគេដែលនៅទំនេរព្រមទាំងមានរហស្សនាម Claret ត្រូវបានកាត់ចោលទៅកាន់ក្របខ័ណ្ឌ Championship កាលពីរដូវកាលមុនហើយបានឃើញក្រុមវឹកលោក Vincent Kompany ចាក់ចេញទៅចូលរួមជាមួយក្លឹបយក្សក្របខ័ណ្ឌ Bundesliga Bayern Munich ក្នុងខែឧសភា BBC Sport បានដឹងថាអ្នកចាត់ការសញ្ជាតិហូឡង់ Van Nistelrooy និងអតីតកីឡាករជំនួយជាតិអង់គ្លេសលោក Frank Lampard និង Scott Parker សុទ្ធតែបានពិភាក្សាជាមួយភាគីម្ចាស់កីឡាឋានធឺម័ររបាយការណ៍នៅក្នុងប្រទេសហូឡង់បាននិយាយថា Van Nistelrooy វ័យ47ឆ្នាំចិត្តឈានដល់ការយល់ព្រមលើកិច្ចព្រមព្រៀងរយៈពេលជាច្រើនឆ្នាំប៉ុន្តែការប្រកាសអំពីការសម្រេចចិត្តរបស់ក្លឹបមិនត្រូវបានគេរំពឹងទុកនៅក្នុងសប្តាហ៍នេះទេនាទីពីមុនតែមួយគត់របស់គាត់ក្នុងការដឹកនាំក្រុមជុតថប់បានកាត់ឡើងនៅពេលដែលគាត់បានដឹកនាំក្លឹប PSV Eindhoven ឲ្យទទួលបានចំណាត់ថ្នាក់លេខ2ក្នុងក្របខ័ណ្ឌ Eredivisie និងឈ្នះពានរង្វាន់ KNVB Cup ក្នុងរដូវកាល 2022-2023 សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា